សុកចិត្តថាឲ្យដឹងរឿងឆាប់ឆាប់ឲ្យឆាប់ដឹងរឿងហ្មងទៅឲ្យចាប់ឲ្យខ្ញុំក៏បានហ្មងហ្នឹងហើយខ្ញុំក៏ដាច់ចិត្តដាក់ GPS នៅម៉ូតូអូហើយដល់ពេលអញ្ចឹងហៅដងម៉ូតូដែលចេញមកធ្វើការហ្នឹងហៅដងនៅកន្លែងធ្វើការតែថ្ងៃហ្នឹងគេប្រាប់ខ្ញុំកន្លែងធ្វើការតែអត់ទេមិនមែននៅកន្លែងធ្វើការគឺម៉ូតូនៅគោលដៅនៅទស្សនៈហេងមនោរម្យអូនៅរយៈពេល2ម៉ោងខ្ញុំមើលជីលក្ខណៈខ្ញុំឆែកពីសពខ្ញុំមើលជីវិតផ្ទះមកបាទឃើញម៉ូតូនៅកន្លែងហ្នឹងអត់ចេញទៅណាខ្ញុំក៏ឡើងឡានលក្ខណៈថាសម្ដៅមកឲ្យគោលដៅដែលខ្ញុំមកហ្នឹងអូបាទបាទដល់ពេលមកដល់មកផ្ទះឃើញនៅហ្នឹងមែនអូតែដល់ពេលខ្ញុំចូលខ្ញុំមកដល់ពុបខ្ញុំក៏ឃើញម៉ូតូហ្នឹងខ្ញុំក៏សួរបុគ្គលិកម្ចាស់អាលក្ខណៈថាសន្តិសុខយាមទស្សនាខ្ញុំសួរថាបងម្ចាស់ម៉ូតូស្កូពី5959ហ្នឹងគេនៅបន្ទប់ណាបាទបាទគេថាគេនៅបន្ទប់88ខ្ញុំថាអញ្ចឹងឲ្យគេមកគ្នាម៉ែគេថាមកគ្នា2នាក់បាទខ្ញុំសួរស្រីស្រីកពរគេថាប្រុសមួយស្រីមួយអញ្ចឹងខ្ញុំក៏ពឹងគាត់ឲ្យយកជូនខ្ញុំទៅបន្ទប់ហ្នឹងបាទគាត់ក៏ជូនទៅឲ្យដល់ទៅទ្វារក្រោយហ្នឹងខ្ញុំក៏អត់ចាប់រណាទ្វារទេបន្ទប់ជួលគេមាន2មុខក្រោយបាទបាទបាទខ្ញុំក៏គោះអាទ្វារក្រោយហ្នឹងទៅម្នាក់ប្រុសគេក៏ដឹងរឿងគេក៏ស្ទុះចេញប្រឡោះមុខអូបាទជូនខ្ញុំគាត់ថាវាអាចដឹងតិចតួចពេលដែលយប់មិញដែលម៉ាក់ខគេខាត់ខ្លួនដាក់នៅក្រុងកពតហ្នឹងបាទបាទកូនទៅផ្ទះដេកមួយខ្ញុំឃើញប៉ាហូរទៅភ្នែកអញ្ចឹងកូនទៅយកកដាស់ជូតទៅភ្នែកឲ្យប៉ាយំទៅអីប៉ាបាក់ចិត្តទៅអីប៉ាបាក់ចិត្តកូនអូនបាក់ចិត្តដែរបាទជីឡានមកឃើញខ្ញុំហូរទៅភ្នែកយំតាមខ្ញុំសួរខ្ញុំយំមកអីខ្ញុំថាប៉ាយំមកអីទេតែគាត់ថាប៉ាមិនយំណាថាប៉ាវាទីចូលភ្នែកពេលដែលខ្ញុំប្រហែលដឹងទាំងអស់ខាងសម្បត្តិគេថាបើសិនហើយបើយើងច្បាស់លាស់យើងចេញលក្ខណៈបច្ចៈភាពស្អាតស្អំយើងហ៊ានឲ្យគេធ្វើកសោបិចាយអត់បាទឲ្យគេបន្តខោនឹងអត់មានចិត្តកម្មផងនឹងអត់ដល់ពេលអញ្ចឹងខាងប្រពន្ធខ្ញុំគេថាកសាភិបគេស្គាល់សាភិបថាគាត់បានរួមតាក់ជាមួយគេមែនសកម្មភាពពេលដើរចូលទៅឃើញប្រពន្ធមកក្រាតកាយលើខែតែគាត់ខ្ញុំទុកសឹកឲ្យខ្ញុំថាអត់ទៅស្លៀកពាក់សិនទៅក្រក់មើលញោមអារម្មណ៍ផ្លែកលក្ខណៈប្រពន្ធដែលហួរនៅជាមួយខ្ញុំជាង10ឆ្នាំប៉ុនកាលាឆ្នាំក្រោយនេះផ្លែកខ្លាំងណាស់តាំងពីគេមានមិត្តភក្តិថ្មីថ្មីមកព្រោះយើងមានអតាសិបលយើងប្តីប្រពន្ធគ្នាបាទខ្ញុំធ្វើពាក្យម្ដងបញ្ជូនឥឡូវថាធ្វើពាក្យម្ដងរបស់ជូនទៅប៉ុនធនីគាណាតើដល់ពេលអញ្ចឹងយើងអនុស្សាវរីយ៍បាទបាទគាត់សម្បយើងឲ្យគាត់តបសុំអីយើងច្រើនណាគាត់ថាទុកឱកាសឲ្យម្ដងបាទបើសិនតែខ្លួនឯងចង់រួចខ្លួនខ្ញុំសុំឲ្យខ្លួនឯងឆ្លើយសារភាពតោងប្រុសហ្នឹងមកកុំឲ្យជាប់តែម្នាក់ឯងណាបាទដល់ពេលគេឆ្លើយបញ្ជាក់ខ្ញុំថាអត់គេអ្នកធ្វើគេអ្នកទទួលជិញភាពស្មោះត្រង់ស្អាតស្អំជាមួយគ្នាទៅកុំឲ្យថាមានមួយមានមួយទៅមាន2មាន2ផឹកទៅមាន3អញ្ចឹងបាទត្រូវបងព្រោះថាយើងគួរពិចារណាថាប្តីដែលការជាមួយយើងពេញច្បាប់ពេញច្បាប់ក្រៅក្បាលដល់កទេលបាទកុំយកថាមនុស្សប្រុសលាក់យូធំជាងប្តីធម្មតាជីវិតប្តីប្រពន្ធមនុស្សប្តីវាមិនដាច់ជាបានមាត់ផ្អែមរហូតដូចអ្នកប្រុសដតីគេបោកយើងហ្នឹងទេបាទបើប្រុសដតីគេរៀបកម្រងថានឹងបោកយើងហ្នឹងគេផ្អែមជាមួយយើងខ្លាំងណាស់មិត្តភក្តិក្នុងភូមិហើយនិងមិត្តភក្តិនៅក្នុងបណ្ដាញសង្គម Facebook អ្នកដែលស្គាល់ខ្ញុំច្បាស់អញ្ចឹងបាទគេជួយឲ្យកម្លាំងចិត្តគេថាធ្វើមិនយើងស៊ូទៅដើម្បីអនាគតយើងរឹងប៉ឹងឡើងបាទកុំយល់រឿងប៉ុណ្ណឹងយើងពេលជ្រាយព្រោះថាយើងជាគូនប្រុសយើងជាមេបន្ទុកក្រុមគ្រួសារកូនបងអាយុប៉ុន្មានទេបងកូនខ្ញុំ4ខួបកន្លះចង់សួរបងតិចឲ្យឃើញថាផ្ទុះពេញបណ្ដាញសង្គមជាមួយនឹងរូបនោះប្រុសថ្មីដែលមានតំណែងស្នេហាជាមួយភរិយាបងហ្នឹងតើជាជនជាតិឥណ្ឌាមែនឬមួយក៏អ្នកមិនមែនទេបងអ្នកផ្សេងទេមែនទេខ្មែរយើងតើបើកម្មកសំណងអ្នកនៅភូមិជាមួយគ្នាថ្ងៃនេះនៅថ្ងៃទី19ខែសីហាឆ្នាំ2024ខ្ញុំបាទគឹមស្រុនមានវត្តមាននៅក្នុងស្រុកទឹកឈូខេត្តកំពតតែម្ដងបាទដែលបងប្អូនមហាជនដែលគាត់កំពុងតែមានការងឿងឆ្ងល់ហើយអ្នកខ្លះក៏គាត់ថាបងប្រុសដែលគាត់ចាប់បានភរិយារបស់គាត់នឹងនៅជាមួយអ្នកថ្មីអញ្ចឹងណាដែលអ្នកខ្លះគាត់ថាជារឿងសំដែងហើយថ្ងៃនេះផ្ទាល់តែម្ដងខ្ញុំមានវត្តមាននៅទីតាំងនេះដើម្បីជួបជាមួយនឹងបងប្រុសដែលជាប្តីបាទដែលគាត់ចាប់បានប្រពន្ធគាត់អញ្ចឹងណាហើយចង់ដឹងថាបាទរឿងនេះគឺពិតមែនឬមួយជាការសំដែងយ៉ាងណាបងប្អូនមកតាមដានជាមួយខ្ញុំបាទដូចតទៅបាទជួបបងប្រុសបងជួយបាទបងមានឈ្មោះដែរបងអូខ្ញុំឈ្មោះម៉ឹងសៀនបឋម Facebook ខ្ញុំសៀនកូនអ្នកខ្មៅអូសៀនកូនអ្នកខ្មៅបងនេះបាទបាទបងមានអាយុប៉ុន្មានដែរបងខ្ញុំអាយុ36បងនេះបាទបាទបងជួយប្រាប់ពី
ដើមហេតុតិចដែលបងឈានទៅដល់ការដែលតាមតន់ដល់ប្រពន្ធអីចឹងពីដំបូងយ៉ាងម៉េចដែរបងធ្លាប់ចាប់បានច្រើនដងក៏មិនបងចង់ដល់ហេតុពីដំបូងមកថាខ្ញុំតាមតន់ច្រើនសារតែវាមិនមែននៅក្នុងទស្សនៈបាទបាទយើងតាមតន់នៅកន្លែងផ្សេងផ្សេងតែយើងទូកកាសឲ្យគេកែប្រែខ្ញុំប្រាប់ឲ្យខ្ញុំឲ្យពេលវេលាឲ្យគេបាទបាទឲ្យគេកែប្រែទុកពេលវេលាឲ្យបាទតែដល់ពេលគេនៅតែចឹងដែរដល់ពេលខ្ញុំទ្រាំអត់បានទៅខ្ញុំក៏ខ្ជិលថាយូរពេលវេលាតាមវិញឆ្ងាយយូរយើងថាលក្ខណៈថាយើងបើសុខចិត្តថាឲ្យដឹងរឿងឆាប់ឆាប់ឲ្យឆាប់ដឹងរឿងហ្មងទៅឲ្យចាប់ឲ្យខ្ញុំក៏បានហ្មងហ្នឹងហើយខ្ញុំក៏ដាច់ចិត្តដាក់ GPS នៅម៉ូតូអូហើយដល់ពេលអញ្ចឹងហៅដងម៉ូតូដែលចេញមកធ្វើការហ្នឹងហៅដងនៅកន្លែងធ្វើការតែថ្ងៃហ្នឹងគេប្រាប់ខ្ញុំកន្លែងធ្វើការតែអត់ទេមិនមែននៅកន្លែងធ្វើការគឺម៉ូតូនៅគោលដៅនៅទស្សនៈហេងមនោរម្យអូនៅរយៈពេល2ម៉ោងខ្ញុំមើលជីលក្ខណៈខ្ញុំឆែកពីសពខ្ញុំមើលជីវិតផ្ទះមកបាទឃើញម៉ូតូនៅកន្លែងហ្នឹងអត់ចេញទៅណាខ្ញុំក៏ឡើងឡានដល់លក្ខណៈថាសម្ដៅមកឲ្យគោលដៅដែលខ្ញុំមកហ្នឹងអូបាទដល់ពេលមិនអស់មកផ្ទះឃើញនៅហ្នឹងមែនតើដល់ពេលខ្ញុំចូលខ្ញុំមិនអល់ពុបខ្ញុំក៏ឃើញម៉ូតូហ្នឹងខ្ញុំក៏សួរបុគ្គលិកម្ចាស់អាលក្ខណៈថាសន្សុកយាមទស្សនាខ្ញុំសួរថាបងម្ចាស់ម៉ូតូស្កូពី5959ហ្នឹងគេនៅបន្ទប់ណាបាទបាទគេថាគេនៅបន្ទប់88ខ្ញុំថាអញ្ចឹងឲ្យគេមកគ្នាម៉ែគេថាមកគ្នា2នាក់បាទខ្ញុំសួរស្រីស្រីកពរគេថាប្រុសមួយស្រីមួយអញ្ចឹងខ្ញុំក៏ពឹងគាត់ឲ្យយកជូនខ្ញុំទៅបន្ទប់ហ្នឹងបាទគាត់ក៏ជូនទៅឲ្យដល់ទៅទ្វារក្រោយហ្នឹងខ្ញុំក៏អត់ចាប់ដល់ថាទ្វារផ្ទះបន្ទប់ជួលគេមាន2មុខក្រោយបាទបាទបាទខ្ញុំក៏គោះថាទ្វារក្រោយហ្នឹងទៅម្នាក់ប្រុសគេក៏ដឹងរឿងគេក៏ស្ទុះចេញប្រឡោះមុខអូបាទស្ទុះចេញប្រឡោះមុខទៅរត់ចេញទៅប្រហែលជាគ្នាខ្ញុំមេ20ម៉ែត្រគេស្លៀកអាកាម៉ាគេស្ទុះបែរអាកាម៉ាពោះគោគេពឹងរត់ទៅហើយខ្ញុំក៏ខ្ញុំឈឺផយខ្ញុំក៏ខ្ជិលដេញបាទមិនសំខាន់ថាខ្ញុំចិត្តគោដៅខ្ញុំថាចាប់ឲ្យបានរបស់ខ្ញុំកុំឲ្យគេលក្ខណៈថាពេលដែលខ្ញុំអាសាសួរនាំគេទៅគេថាខ្ញុំហ្នឹងលក្ខណៈចោតប្រកាន់គេដល់មានផោះតាំងបាទអញ្ចឹងខ្ញុំចង់តែចង់តែអ្វីដែលខ្ញុំចង់ចាប់បានគឺខ្ញុំចង់ចាប់បានរបស់ខ្ញុំកុំឲ្យប្រកែកមួយខ្ញុំបាទបាទពេលដែលចាប់បានប្រកែកមួយខ្ញុំខ្ញុំចាប់បានហើយនៅប្រកែកថាគេអត់មានមកមួយប្រុសឯងគេមកលក្ខណៈមកមួយស្រីបាទក្នុងវីដេអូបងឃើញស្រាប់ថាមកមួយស្រីបាទប៉ុន្តែពេលហើយមិនមែនជាមួយស្រីមួយប្រុសព្រោះខាងទស្សនៈគេប្រាប់ខ្ញុំដែរប៉ុន្តែពេលចម្លើយឆ្លើយសារភាពនៅក្នុងសាលាក្រុងគេសួរគេថាអត់ទេគេបានចឹងចឹងមែនព្រោះថាពេលហ្នឹងគេថាបើជាយើងច្បាស់ក៏ប្រពន្ធខ្ញុំថាបើសិនណាខាងសម្បត្តិគេថាបើសិនណាបើយើងច្បាស់លាស់យើងបញ្ចេញលក្ខណៈបច្ចៈភាពស្អាតស្អំយើងហ៊ានឲ្យគេធ្វើកសោវិច័យអត់បាទឲ្យគេបណ្ឌិតខោនឹងអត់មានចិត្តកម្មផងនឹងអត់ដល់ពេលអញ្ចឹងខាងប្រពន្ធខ្ញុំគេថាកសោភាពគេស្គាល់សារភាពថាគាត់បានរួមតាក់ជាមួយគេមែនប៉ុន្តែរឿងដែលខ្ញុំថោះនេះមិនមែនជារឿងបណ្ឌិតមិនដូចបងប្អូនថាខ្ញុំបំពល់សង្គមខ្ញុំធ្វើរឿងឲ្យផ្ទុះបំពល់សង្គមនេះជារឿងពិតរបស់ក្រុមគ្រួសារខ្ញុំបាទមុនតែខ្ញុំហ៊ានប្រហារនេះមកពីខ្ញុំថាខ្ញុំទ្រាំលែងបានខ្ញុំគិតថាជីវិតប្រិយពុនខ្ញុំវាមិនអាចសក្តំរំលងមួយនេះទេមួយគ្នាទៀតទេបាទព្រោះប្រិយពុនមកតាសវលក៏ខ្ញុំមានអូបាទមានអត់គេយកគ្នាជាង10ឆ្នាំមិនមានតាសវលមានអីបងកាតាំងមួយឆ្នាំណាដែរបងអឺខ្ញុំកាខ្ញុំនិយាយរំអត់ចាំតែគេខ្ញុំគិតថាខ្ញុំនេះមើលទៅប្រហែលចូល7 8ឆ្នាំវាប្រហែល10ឆ្នាំ7 8ឆ្នាំបងណាហើយកាឆ្លាញ់គ្នាហ្នឹងដោយខ្លួនឯងឬក៏មានការណែនាំថាដោយពេញចិត្តរៀងខ្លួនចាប់ដៃគ្នាតាំងពីបាត់ដៃទៅទេតាំងពីព្រោះតាកង់អាចាស់ជីមួយគ្មានផងអូដល់ពេលដែលថាយើងមិនថាមានអីអស់ចាទេយើងមានអីគ្រប់គ្រាន់មកមិនថាមិនខ្វះហូបបាទបាទដល់ពេលអញ្ចឹងទៅគឺរឿងថាគេបាយចិត្តពីខ្ញុំបាទហើយអញ្ចឹងយើងនិយាយស្រីបងបងប្រពន្ធបងហ្នឹងគាត់អ្នកធ្វើការអីដែរបងអគប៊ីឯកសារតែគាត់ខ្ញុំសុំថាអត់ទៅចេញបាទបាទហ្នឹងហើយថាប៉ះពាល់ដល់អ្នកគប៊ីឯកសារបងនោះគប៊ីឯកសារនៅខាងជើងនៅខាងលិចរំងងូតរ៉េនបាទបងបាទហើយអញ្ចឹងពេលដែលកន្លងមកហ្នឹងគឺបងចាប់បានហ្នឹងហើយជា4 5ដងហើយអឺពេលខ្ញុំចាប់បានចាប់បានយ៉ាងម៉េចលើទូរស័ព្ទមួយយ៉ាងម៉េចអត់ក្នុងការឆាតាមទូរស័ព្ទក៏ខ្ញុំធ្លាប់ចាប់បានអាហ្នឹងខ្ញុំលើកលែងទោសឲ្យអូពេលដែលចេញធ្វើការតកែប្រាប់ថាចេញម៉ោង5តែម៉ោង10មក10អណ្ដោផ្ទះខ្ញុំចេញឡានជាមួយកូនដើរពេលខ្លះខ្ញុំក៏ផ្ទះឃើញគេដូចគ្នាអូខ្ញុំថាផ្ទះឃើញដូចគ្នាខ្ញុំក៏បកឡានដេញគេដឹងថាឡានខ្ញុំមកតាមអញ្ចឹងគេក៏បកកិច្ចផ្លូវដងហែបទៅខ្ញុំក៏ទៅតាមអត់តតាមអត់តទៅទេមកផ្ទះវិញខ្ញុំសួរម៉ោងថាម៉ោង10ជាង20យប់ហ្នឹងសួរឯងមកវិញណា
ាទទាំងអីដែលលក្ខណៈថាទូរស័ព្ទបិទលេខអត់ឲ្យប្តីទេចូលបាទគេថាទូរស័ព្ទវាខូចហើយខ្ញុំសួរទៅគេថាគេកុំសួរនាំគេច្រើនពេកគេមកវាឡើងជប់លៀងមួយពួកម៉ាក់គេច្បងណាកុំសួរនាំគេពេលហ្នឹងបាទបងហើយយើងសួរចឹងហើយរឿងឆ្លោះយើងហ្នឹងរឿងដែលយើងចាប់ថារឿងដែលយើងឃើញប៉ុណ្ណឹងហើយនៅឆ្លើយបំភ្លៃដល់ពេលចឹងខ្ញុំគាត់ថាឯងវាខ្ញុំថាខ្ញុំទ្រាំលែងបានហើយព្រោះឯងធ្វើលក្ខណៈបាបចិត្តខ្ញុំពេកបើស្អណឯងនៅប្រភេទរឿងហ្នឹងខ្ញុំទ្រាំលែងបានហើយយើងខ្ញុំនឹងមានវិធានការនេះមួយខ្ញុំចាប់ខ្លួនឯងបានរបស់ខ្លួនឯងប្រកែកខ្ញុំអញ្ចឹងដល់ពេលចឹងខ្ញុំក៏បាច់ចិត្តដាក់ថា GPS នៅម៉ូតូហ្នឹងក៏ចាប់បានអូចឹងមានថាយើងចាប់បានប្រហែលជា4ដងហើយបានតាមចង់ឲ្យចាប់ឲ្យផ្ទាល់មកបាន3 4ដងហើយតែក៏យើងចង់ឲ្យបានផ្ទាល់នឹងភ្នែកបាទបងបាទឲ្យបានផ្ទាល់នឹងភ្នែកឲ្យបានថាមាននៅជាមួយមនុស្សប្រុសមែនពេលដែលបងមុននឹងជួយថាយើងដឹងថាគាត់មានតំណែងមួយអ្នកផ្សេងបងមានគេប្រាប់ឬមួយក៏បងតតាមចាប់បានទេបងគឺខ្លួនឯងខ្លួនឯងបាទខ្ញុំតាមនេះខ្លួនឯងតែគ្រាន់តែគេលេះមួយខ្ញុំហូចគេថាមិនមែនជាមនុស្សប្រុសមនុស្សស្រីហើយដល់ពេលបើមនុស្សប្រុសគេសួរខ្ញុំសួរទៅគេថាត្រូវជាមិត្តភក្តិហើយតែពេលខ្ញុំថាឥឡូវបើយើងជាមិត្តភក្តិចង់ទៅកម្មវិធីហ្នឹងចុះឥឡូវខ្ញុំជាប្តីយើងនាំខ្ញុំទៅផងវិញហ៎បើគេជាមិត្តភក្តិយើងមែនខ្ញុំជាប្តីយើងណែនាំឲ្យស្គាល់គ្នាទៅចាំអាចលាក់ខ្ញុំចឹងធ្វើអីហ្នឹងហើយបងតែដល់ពេលគេនៅមិនព្រមបញ្ចេញទៅកម្មវិធីណាណីដែលខ្ញុំសុំគេមកជាមួយគេអត់ខ្ញុំមកជាមួយគេថាពួកម៉ាក់គេអត់មានគ្រួសារអត់មានអីទេអាយមិនទៅចឹងចាប់រយៈពេលកន្លះឆ្នាំគឺផ្លៃជាមួយខ្ញុំមកកន្លះឆ្នាំហ្នឹងគឺផ្លៃរហូតមកមកហើយយើងចិត្តទ្រាំទៅធ្វើម៉េចយើងថាអ្វីមួយដែលយើងចាប់ផុសតាំងគេមិនទាន់បាននឹងនេះយើងមានតែទ្រាំទ្រាំបៀមទុកបាទប៉ុន្តែពេលឥឡូវដែលពេលខ្ញុំបាច់បាក់គ្នាខ្ញុំបដិបត្តិដៃលេងយ៉ាស់គ្នាហើយអស់ចឹងបានថាខ្ញុំគិតថាវាលេងជាអ្វីនឹងគ្នាហើយខ្ញុំក៏ប្រលែងវីដេអូហ្នឹងថាឲ្យវាបាច់ចេញទៅឲ្យខ្ញុំរៀងធូរអារម្មណ៍បន្តិចបាទតែពេលវីដេអូហ្នឹងបងចាប់បានហ្នឹងពេលផ្សំមិញហ្មងឬមួយក៏ថ្ងៃណាចាប់បានពេលម្សិលមិញថ្ងៃសែនថ្ងៃ18ហ្នឹងចាប់បានរយៈនៅក្នុងរយៈពេលម៉ោង4:25នាទីនៅទេសនាអូលេងមនោរម្យបាទបាទដល់ពេលចឹងទៅក៏បងថតសកម្មភាពនិយាយទៅយើងដឹងថាគាត់នៅផ្ទះហ្នឹងហើយគាត់ចូលពេលនេះទៅហ្នឹងកាលប៉ុតសកម្មភាពពេលនឹងចូលទៅឃើញប្រពន្ធមកក្រាតកាយលើក្រែតែគាត់ខ្ញុំទុកសិតឲ្យខ្ញុំថាអត់ស្លៀកពាក់សុំទៅក្រក់មើលណាបាទបងបាទពេលដែលគាត់គេក្រាតកាយយើងដែលថាយើងមាននៅយល់មនោចេតនាមួយថាប្រពន្ធដីប្រពន្ធដែលហួរនៅជាង10ឆ្នាំមកបងបាទបងបាទចឹងយើងគិតថាឲ្យស្លៀកពាក់ទៅក្រក់មើលណាបាទឲ្យចេះខ្មាស់គេខ្លួនជាមនុស្សស្រីមាននេះមកចឹងហើយខ្លួនឯងនេះរៀនឲ្យគេយកច្បាស់វាស្ទះនេះមកចឹងបាទបងបាទហើយអ្វីដែលខ្ញុំជួយចាប់បំផុតគឺថាខ្លួនជាមនុស្សស្រីមានតែចឹងហើយឆ្លៀតឲ្យទៅគេទៀតបាទហើយលក្ខណៈប្រពន្ធដែលយើងសម្លាញ់ដេកអោបមិនធូងមិនគួរណាក្បត់ខ្ញុំសួរអ្នកស្រុកភូមិអងខ្ញុំមកថាខ្ញុំឥឡូវខ្ញុំមកនេះនៅនេះកពតមែនតែស្រុកខ្ញុំនៅស្រុកភូមិអងសួរអ្នកស្រុកភូមិអងតើខ្ញុំជាមិនថាជាប្តីបែបណាខ្ញុំមិនថាអួតថាខ្ញុំជាប្តីល្អគ្រប់ដបទេបាទតើខ្ញុំមិនដាល់ចេះធ្វើឲ្យក្រុមគ្រួសារខ្ញុំពិបាកចិត្តមិនដាល់ចេះទៅដាល់ស៊ីផឹកដែលដាល់លេងអួមនុស្សភ្លេចផ្ទះភ្លេចអីប្រពន្ធកូនពិបាកចិត្តសម្រាប់ខ្ញុំបាទបងបាទតែដល់ពេលអញ្ចឹងវាធ្វើឡើងអញ្ចឹងវាសម្រាប់ខ្ញុំខ្ញុំពិបាកទទួលយកបាទបងបាទបងជាអ្នកធ្វើការឬមួយអ្នករកស៊ីដែរខ្ញុំនិយាយរំថាអាជីវករតូចតាចយើងថាគ្រាន់តែលក់ហ្គាសលក់អីគ្រាន់តែដូរមហូបវិលជុំហ្នឹងបាទបងបាទប៉ុន្តែជារៀងរាល់ដងឬរាល់ថ្ងៃកន្លងមកបងអាសានៅជាមួយប្រពន្ធបងដែរឬមួយក៏នៅអាសាបែកគ្នានិយាយទៅបងនៅមួយគ្នារាល់ថ្ងៃហ្នឹងព្រលឹមគេចេញមកធ្វើការល្ងាចគេចូលផ្ទះព្រលឹមចេញធ្វើការល្ងាចគេចូលផ្ទះអញ្ចឹងប្រហែលក៏បងចេញមករៀងខ្លួនទៅអត់ទេខ្ញុំការងារខ្ញុំគឺនៅក្នុងភូមិនៅភូមិខ្ញុំដាក់លក់ហ្គាសលក់អីនៅភូមិអញ្ចឹងពេលដែលមានម៉ួយគេកំងខ្ញុំយកទៅឲ្យគេថាអ្នកផ្ទះគេអស់ហ្គាសគេទេហៅយើងអញ្ចឹងដល់ពេលប្រពន្ធខ្ញុំឡើងមកធ្វើការងារនៅកប៉ុតអហើយគាត់មានកំណត់ដោយថាចង់វិទ្យវេពីយើងហ្នឹងដោយសារតែបងមិនសូវបានណែនិតជាមួយគាត់ឬមួយយ៉ាងម៉េចដែរបងអាហ្នឹងរឿងហ្នឹងខ្ញុំអត់ដឹងដែរបងព្រោះនេះអាចជារារំរបស់គេយើងអត់ដឹងអារម្មណ៍របស់គេបាទបងបាទតែបើរឿងថាការភាពផ្ដោតភាពកក់ក្ដៅឲ្យប្រពន្ធខ្ញុំក្នុងមួយអាទិត្យយើងដឹងថាប្រពន្ធធ្វើការអត់សូវមានពេលវេលាដើរលេងទេក្នុងមួយអាទិត្យខ្ញុំជូនដើរលេងម្ដងឡើងអូមួយអាទិត្យទៀតបាទទីចង់ទៅណាមកលេងកប៉ុតមកហូបអីខ្ញុំជូនមក
បើថាបងអត់ជឿអាចចូលតាមដានក្នុង Facebook ខ្ញុំបានលខោនខ្ញុំបានតើជីវិតប្តីប្រពន្ធខ្ញុំមិនបានមកបានអត់ដឹងជិះមានថាអង្កាំកួសឆ្លោះទោះតែងគ្នាអញ្ចឹងបានថាដល់ពេលខ្ញុំរឿងឡាក់រឿងកើតឡើងខ្ញុំចាប់បានអញ្ចឹងខ្ញុំពិបាកទទួលយកបានមកបើថាបើយើងបានឆ្លោះទោះតែងគ្នាប្រើពាក្យភាសាអសរោះមាត់ធំមាត់តូចដាក់គ្នាមួយម៉ាត់ក៏ខ្ញុំអស់ចាប់ដែរបានមកបានអត់បានមានចំនួនអីធ្លាប់ពីមុនមកធ្លាប់មានទេមានចំនួនអីបងអូបើនិយាយចំថាមានតិចតួចដែរគ្រាន់តែយើងគាត់ទៅថាចុងការបាត់ប្រពន្ធយូរបានបាត់ប្រពន្ធយូរយើងតែអត់ចូលបានមកតែអត់ចូលខ្ញុំក៏ទេមកតកែខ្ញុំសួរថាគ្រូនិយាយចឹងប្រពន្ធខ្ញុំចេញធ្វើការហ្នឹងគាត់ថាឲ្យទៅចេញធ្វើការហ្នឹងចេញដល់ម៉ោង5កន្លះអូដល់ពេលហ្នឹងចឹងប្រពន្ធខ្ញុំចេញដល់ម៉ោង5កន្លះឥឡូវមិនម៉ោង10ជាងមិន10ទេអត់ឃើញចឹងខ្ញុំក៏ឡើងឡានតាមរងខ្ញុំមកប៉ុន្តែពេលទៅដល់ផ្ទះវិញយើងក៏ឈ្លោះគ្នាតិចតួចក៏បកកាយគ្នារឿងថាខ្ញុំសួរថាយើងទៅណាយកស្វានេះហើយគេញ៉េបាទមែនហើយផ្ទះយើងមិននៅកប៉ោតណាតែយើងឆ្ងាយចេញពីកប៉ោតទៅចូលយើង10ឲ្យលក្ខណៈ7 គីឡូដែរយើងនៅខាងលក្ខណៈជនបតអាហ្នឹងមានທາງមុនថ្ងៃកើតហេតុបាទមុនថ្ងៃកើតហេតុប្រហែលជាកន្លះខែអូហើយគាត់អាសាទៅក្រៅផ្ទះរៀងជប់ជប់ចឹងបងនិយាយរួមថាមួយអាទិត្យចឹងមួយអាទិត្យម្ដងជួនកាលទៅវាមួយអាទិត្យម្ដងឬទៅមួយអាទិត្យទី2ដងបាទបាទប៉ុន្តែឥឡូវនេះទៅដែលមកថ្មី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 ទេបើពីមុនអត់ដាល់អីប៉ុន្តែសង្កេតអារម្មណ៍របស់គាត់គឺប្លែកជាងមុនមកបងខ្ញុំអារម្មណ៍ប្លែកលក្ខណៈប្រពន្ធដែលហួរនៅរបស់ខ្ញុំជាង10ឆ្នាំប៉ុន្តែកន្លះឆ្នាំក្រោយនេះប្លែកខ្លាំងណាស់តាំងពីគេមានមិត្តភក្តិថ្មីថ្មីមកបាទហើយមិត្តភក្តិថ្មីថ្មីដែលខ្ញុំសុំស្គាល់គេអត់ខ្ញុំស្គាល់អូហើយតាំងមានមិត្តភក្តិថ្មីថ្មីមកគឺប្លែកយើងស៊ូអីក៏រៀងលាក់យើងស៊ូនាំច្រើនលក្ខណៈច្រឡោតដាក់យើងថាយើងនឹងបកអីយើងនឹងព្រោះរឿងបើថាចង់ចាប់កំហុសខ្ញុំចាប់ឲ្យបានទៅគេថាបើសិនណាបើខ្ញុំគេធ្វើអ្វីមួយអត់ស្រូវដល់ខូចចិត្តយើងខ្ញុំគេថាឲ្យខ្ញុំចាប់ឲ្យបានហើយចង់ធ្វើអីធ្វើទៅចង់ធ្វើគេល្បីវាបានធ្វើទៅហើយខ្ញុំនិយាយអីបើខ្លួនឯងតាំងចិត្តថាខ្លួនឯងស្មោះខ្ញុំខ្លួនឯងនេះមែនរឿងនោះខ្ញុំចាប់បានខ្ញុំនឹងធ្វើឲ្យខ្លួនឯងល្បីបាទអញ្ចឹងបើខ្ញុំក៏ផ្ដាច់ចិត្តថាបើគេខ្ញុំខំឲ្យថាយើងឲ្យក្តីសង្ឃឹមទៅគេឲ្យគេកែប្រែតែគេនៅលក្ខណៈថាគេនៅជាភាពស្អាតស្អំថាគេមិនអាចមិនដាល់ថាមានណាថ្មីវិច្វេខ្ញុំទេខ្ញុំក៏ថាដាក់ចិត្តក៏ថ្ងៃហ្នឹងម៉ូតូដែលប្រពន្ធនេះខ្ញុំឲ្យថាខ្ញុំឲ្យយកឡានមកធ្វើការមួយថ្ងៃខ្ញុំថាម៉ូតូចាំខ្ញុំដូរព្រីមសិនឲ្យបាទបាទតែខ្ញុំមិនយកដូរព្រីមសិនខ្ញុំយកទៅដាក់ GPS អូតែពេលដាក់ GPS ហើយហ្នឹងខ្ញុំចាប់បាន3-4យើងចាប់បាន3-4កន្លែងណាតែគ្រាន់ខ្ញុំយកខ្ជិលទៅវាឆ្ងាយពេកបាទបាទខ្ញុំសើចមើលទៅការពិតវាមិនមែនជានៅកន្លែងទេសនៈវានៅជារមណីយដ្ឋានអូហើយនៅហ្នឹងការពិតបើយើងចង់និយាយថាព្រលឹមឡើងការងារត្រូវចូលម៉ោង6ចូលធ្វើការបាទម៉ោង5កន្លះចេញហើយក្នុងម៉ោងការងារខ្ញុំសួរតកែក៏អត់ដែលឲ្យតាណាទេតែដល់ពេលយើងសើចមើលក្នុង GPS ទៅម៉ោងហ្នឹងគឺប្រពន្ធខ្ញុំនៅតំបន់នោះដូចនៅវាពូចហ្នឹងនៅតំបន់នឹងព្រៃមានរ៉ាដីលោដីអីនៅប្រហែលជា1ម៉ោងអីខ្ញុំដល់ពេលខ្ញុំសួរថាតើហ្នឹងទៅអីគេថាអត់ទេគេមិនទៅនេះណាគេនៅកន្លែងធ្វើការតែខ្ញុំថាមិនផងខ្ញុំទេខ្ញុំដឹងច្បាស់ថាយើងនៅកន្លែងណាខ្ញុំដឹងច្បាស់ប្រាប់ខ្ញុំត្រង់ទៅខ្ញុំអត់ខឹងព្រោះខ្ញុំស្អប់ភាពលាក់លៀមគ្នាបាទបងដល់ពេលអញ្ចឹងបានគេប្រហែលបានគេថាអត់ទេតកែឲ្យគេចេញតកាយបាត់ឲ្យគេអូដល់ពេលថាឥឡូវបើតកែឲ្យខ្លួនឯងដកកាយបាត់ឲ្យគេចឹងខ្ញុំទៅសួរតកែបាទដល់ពេលខ្ញុំនិយាយចឹងគេថាអត់ទេគេចេញមកក្រៅមកហូបអីផ្លែខ្ញុំថាឥឡូវឲ្យមកហូបអីហ្នឹងឲ្យហូបអីណាគេថាហូបនៅវងមូលខ្ញុំថាគោលដៅឲ្យមិននៅវងមូលបាទគោលដៅឲ្យនៅវាលពូចខ្ញុំក៏ទាញឲ្យឡើងនេះហើយខ្ញុំបាញ់អាលក្ខណៈថាគោលដៅដែលគេនៅណាខ្ញុំបាញ់តាមឆាប់ឲ្យមើលបាទបាទចឹងក៏គេសុំទោសខ្ញុំថាសុំទោសតែខ្ញុំក៏ផងឯងខ្ញុំថាលឺច្រើនលឺច្រើនឆាសម្រាប់ខ្ញុំតែកុំឲ្យខ្ញុំចាប់បានផ្នែកគេថាបើសិនខ្ញុំចាប់បានផ្នែកឲ្យខ្ញុំធ្វើអីទៅចោះបន្តទៅឥឡូវខ្ញុំចាប់បានផ្នែកឥឡូវគ្រាន់ខ្ញុំកណ្ដឹងតាក់ទងឆាប់មកខ្ញុំរងខ្ញុំកាប់ពុតខ្ញុំត្រូវដែលខ្ញុំខឹងចាប់ខ្ញុំដំបូងខ្ញុំត្រូវលែងយ៉ាស់គ្នាឲ្យអស់ខ្ញុំត្រូវលក្ខណៈធ្វើជាពាក្យបណ្ដឹងបញ្ជូនទៅអ្នកណាយើងបញ្ជូនទៅឲ្យយើងមានអេតាសវលបងណាបាទប
ើយើងមានអតាសិបលយើងប្តីប្រពន្ធគ្នាបាទខ្ញុំធ្វើពាក្យបណ្ដឹងបញ្ជូនអីថាធ្វើពាក្យបណ្ដឹងរបស់បញ្ជូនទៅពន្ធនាគារណាតើដល់ពេលអញ្ចឹងយើងអាណាប់ក្មេងបាទបាទគាត់សម្បយើងឲ្យគាត់កត់សុំអីយើងច្រើនណាគាត់ថាទុកឱកាសឲ្យម្ដងបាទខ្ញុំថាមកអាមែនម្ដងឲ្យគាត់ម៉ាក់ក្មេងខ្ញុំហូរនៅជាមួយខ្ញុំឯងគាត់ក៏ដឹងរឿងដែរប៉ុន្តែដល់ពេលឥឡូវយើងគាត់ថាយើងពិបាកមើលគាត់ពេកបាទគាត់ចាស់ហើយដល់ពេលអញ្ចឹងកូនយើងធ្វើគាត់មិនខឹងយើងទេគាត់ដឹងថាកូនគាត់អញ្ចឹងដែរតែដល់ពេលអញ្ចឹងបើយើងធ្វើអញ្ចឹងទៅគាត់មួយជាទឹកចិត្តអត់ណាម៉ែបកើតកូនបកើតបាទបងអញ្ចឹងឥឡូវខ្ញុំក៏ដកពាក្យបណ្ដឹងចេញមកវិញខ្ញុំថាឥឡូវខ្ញុំលើកលែងឲ្យហើយខ្ញុំដកពាក្យបណ្ដឹងហើយសុំឲ្យអ្នកឯងចេញពីខ្ញុំទៅណាទៅចោះក៏មកកូនក្នុងជីវិតខ្ញុំបាទខ្ញុំហួរនៅជាមួយកូនស្រីខ្ញុំហើយនឹងជាមួយម៉ាក់ក្មេងក៏ខ្ញុំអត់ឲ្យទៅណាដែរបាទបងខ្ញុំស្គាល់ខ្ញុំទទួលថាឲ្យម៉ាក់ក្មេងនៅជាមួយខ្ញុំព្រោះថាបើឲ្យគាត់ទៅក៏គាត់មានផ្ទះសំឡាញ់ដែរបាទបងបាទព្រោះថាលក្ខណៈថាផ្ទះសំឡាញ់ដែរគាត់នៅពីមុនហ្នឹងដីនឹងវាលិចទឹកហើយខ្ញុំក៏វាយផ្ទះចោលខ្ញុំក៏ចាក់ដីប៉ុលបងប៉ុលអីឡើយអ្នកមានផ្ទះទៀតណាតែបើឡើយផ្ទះខ្ញុំសុំឲ្យយើងមានផ្ទះមានអីត្រឹមត្រូវអញ្ចឹងយើងសឹកគិតយើងទទួលគាត់ទៅនៅមួយយើងព្រោះគាត់ជាម៉ាក់ក្មេងមែនតែក៏ដូចជាម៉ាក់បកការរបស់យើងអញ្ចឹងខ្ញុំស្រឡាញ់គាត់ដូចម៉ាក់បកការអញ្ចឹងហើយអញ្ចឹងមានន័យថាផ្ទះដែលបងនៅសប្ដងថ្ងៃជាមួយប្រពន្ធបងនោះគឺជាផ្ទះខាងបងទេណោះគឺជាផ្ទះខាងខ្ញុំគេខាងឪពុកខ្ញុំគាត់ទុកឲ្យបាទបងបាទហើយអញ្ចឹងម្ដាយក្មេងបងក្រុមគ្រួសារខាងប្រពន្ធបងគាត់បាននិយាយអីមកកាន់បងទេបងគាត់អត់និយាយអីផងគាត់ថាធ្វើម៉េចបើជលខុសអញ្ចឹងហើយគេខាងស្រីហ្នឹងក៏គេទទួលកំហុសដែរមុនខ្ញុំថាបើសិនតែខ្លួនឯងចង់រួចខ្លួនខ្ញុំសុំឲ្យខ្លួនឯងឆ្លើយសារភាពតោងអាប្រុសហ្នឹងមកកុំឲ្យជាប់តែម្នាក់ឯងណាបាទដល់ពេលគេឆ្លើយបញ្ជាក់ខ្ញុំថាអត់គេអ្នកធ្វើគេអ្នកទទួលខ្ញុំថាឥឡូវបើខ្លួនឯងថាអ្នកឯងអ្នកធ្វើអ្នកទទួលត្រូវជាប្តីដែលលក្ខណៈឯងយើងហួរនៅជាមួយគ្នាជាង10ឆ្នាំសុំយើងប៉ុណ្ណឹងយើងធ្វើអត់បានបើសម្រាប់ថាប្រុសយើងទៅស្គាល់មករយៈក្រោយយើងធ្វើលះបង់ដើម្បីគេអញ្ចឹងយើងជាប់គុកដើម្បីគេទៅមុនខ្ញុំថាទទួលតាបាទបាទដល់ពេលអញ្ចឹងពីដល់ខ្ញុំដាក់តាំងម្សិលមិញដល់ពេលគេព្រមទេពេលល្ងាចមិញប្រហែលខ្ទង់ម៉ោងអត់ថ្ងៃត្រង់ប្រហែលខ្ទង់ម៉ោង2គេហូបជូនមនុស្សទៅណាតែដល់ពេលម៉ាក់គាត់មករខ្ញុំពេកហើយដល់ពេលខ្ញុំចិត្តអត់ដាច់ខ្ញុំក៏ឡើងឡានពីផ្ទះមកខ្ញុំក៏មកដកពាក្យម្ដងវិញចុះពេលបងចូលទៅទស្សនាភ្លាមៗបងទៅម្នាក់ឯងឬមួយទៅមានបងប្អូនខ្ញុំទៅម្នាក់ឯងម្នាក់ឯងបាទពេលដែលខ្ញុំទៅអស់ខ្ញុំទៅម្នាក់ឯងតែគ្រាន់ខ្ញុំបានបងលក្ខណៈថាសន់សុខមើលនេះបន្ទប់ហ្នឹងបាទបាទបានគាត់ពីអ្នកខ្ញុំហើយខ្ញុំក៏ចាប់បានខាងនេះនៅក្នុងបន្ទប់ហ្នឹងហើយខ្ញុំក៏ទេខាងអលក្ខណៈពួកម៉ាក់ខ្ញុំគេអ្នកធ្វើការខាងនឹងដែរហើយវាមកជួយធ្វើអន្តរាគមន៍ហើយអញ្ចឹងវាក៏នេះឲ្យលេខមេប៉ុស្តិ៍មេអីឲ្យទៅជួយធ្វើអន្តរាគមន៍នឹងអស់គ្នាទៅបាទពេលហ្នឹងខ្ញុំបាទពេលហ្នឹងខ្ញុំម្នាក់ឯងខ្ញុំកន្លែងចាប់ឥឡូវយើងកន្លែងយកម៉ូតូប្រមូលវត្ថុតាំងមករៀបចំទុកម្ដុំសិនដល់ពេលអញ្ចឹងមនុស្សរបូតតែពេលហ្នឹងបងឃើញមនុស្សប្រុសនៅក្នុងនោះដែរអត់មនុស្សប្រុសវាស្ទុះបុកចេញពីបន្ទប់ចេញភ្លាមភ្លាមបាទណាប៉ុន្តែបើតាមនេះបងស្គាល់ដែរបងនិយាយទៅស្គាល់មកស្គាល់ឈ្មោះភិនភាកគេប្រាប់ខ្ញុំទៅស្គាល់ដែរហើយម្នាក់ហ្នឹងបើថាតាមចំណ ாய் សារភាពដែលប្រពន្ធខ្ញុំប្រាប់ម៉ែក្មេងខ្ញុំគាត់ឲ្យខ្ញុំដឹងមិញថាម្នាក់ប្រុសហ្នឹងនៅក្នុងភូមិមួយគ្នានៅជុំគ្រៀលនៅកំពង់ជុំគ្រៀលនៅភូមិមួយគ្នាដែរបងនោះបាទតែបងឲ្យស្គាល់មុខមាត់ច្បាស់ខ្ញុំអត់ស្គាល់ព្រោះខ្ញុំមិនមែននៅជុំគ្រៀលណាខ្ញុំនៅភូមិអង្គនោះណាអូយើងនៅស្រុកទឹកជូរជាមួយគ្នាមិនតែឃុំខុសគ្នាបាទបងបាទបាទអញ្ចឹងបងមានអ្វីដែលថាផ្ដែផ្ដាំទៅខាងបងប្អូនស្រីស្រីយើងនៅថាធម្មិចបើមានស្វាមីអីចឹងកុំអោយមាន7 1 2 3អញ្ចឹងបងបាទនេះខ្ញុំសុំផ្ដាំទៅខាងសិទ្ធិនារីយើងទាំងអស់គ្នាខ្ញុំមិនដាក់ថាទាំងអស់មនុស្សស្រីទាំងអស់ទេមួយចំនួនទូចបាទបើប្តីគេក៏លក្ខណៈបើប្តីគេផ្ដោតក្តីស្រឡាញ់ឲ្យយើងហើយគេលះបង់សម្រាប់យើងហើយគេបង្កើតគ្រួសារមួយសម្រាប់យើងហើយសុំយើងលក្ខណៈថាបញ្ចេញភាពស្មោះត្រង់ស្អាតស្អំជាមួយគ្នាទៅកុំអោយថាមានមួយទៅមាន2មាន2ផិតទៅមាន3អញ្ចឹងបាទត្រូវបងព្រោះថាយើងគួរពិចារណាថាប្តីដែលការជាមួយយើងពេញច្បាប់ក្រាបក្បាលដល់កទេលកុំយកថាមនុស្សប្រុសលាក់យកធំជាងប្តីធម្មតាជីវិតប្តីប្រពន្ធមនុស្សប្តីគេវាមិនដាច់ជាបានមាត់ផ្អែមរហូតដូចអ្នកប្រុសដតីគេបោកយើងហ្នឹងទេបើប្រុសដតីគេរៀបកម្រងថានឹងបោកយើងហ្នឹងគេផ្អែមជាមួយយើងខ្លាំង
ត្រូវហើយបងហើយបើយើងប្តីពេលខ្លះយើងខឹងប្រពន្ធពេលពាក្យដែលខឹងយើងមិនអាចយកពាក្យផ្អែមល្ហែមបានទេបាទត្រូវហើយវាអាចចាំប្រើពាក្យមកធំមកតូចតិចតួចបាទយើងជីវិតក្រុមគ្រួសារវាអាចនឹងប៉ះសកិច្ចតិចតួចហ្នឹងហើយបងបងនិយាយចឹងប្រពន្ធបងបងបងគ្នាប្រហែលឆ្នាំទៅអឺខ្ញុំ36ប្រពន្ធខ្ញុំប្រហែលជា22 23អូតំ22 23ទេបាទគាត់មានឈ្មោះអីដែរបងអឺប្រពន្ធខ្ញុំឈ្មោះសុកចន្ទលីដាសុកចន្ទលីដាមកនេះបាទបងនិយាយចឹងមហាជនមួយចំនួនដែលគាត់បានចូលខមមិនគាត់សរសើរទឹកចិត្តបងពេលដែលបងឃើញភ្លាមអញ្ចឹងបងមានអារម្មណ៍ថា slot ចិត្តយ៉ាងណាហើយហេតុអីក៏បងដូចថាទប់អារម្មណ៍បានដោយនិយាយមួយគាត់ហើយប្រើពាក្យអូនអូនពេញពេញមាត់ចឹងបងខ្ញុំគិតវែងឆ្ងាយព្រោះថាខ្ញុំកូនកភីម៉ាក់ក៏ស្លាប់អស់ប៉ាក៏ស្លាប់អស់អូអញ្ចឹងនៅក្នុងនេះគឺខ្ញុំនៅក្នុងភូមិគឺខ្ញុំឯកាខ្ញុំមួយម្នាក់ឯងបាទបងមានប្រពន្ធមានម៉ាក់ក្មេងទៅខ្ញុំគិតថាបាន3នាក់4នាក់ទាំងកូន4ដល់ពេលឥឡូវអញ្ចឹងប្រពន្ធអញ្ចឹងមានរឿងកើតឡើងបើស្អខ្ញុំគិតខ្លីទៅខ្ញុំអាចទៅលះណាមិនអល់ទៅខ្ញុំចាប់រឿងអញ្ចឹងបានបើស្អខ្ញុំគិតខ្លីខ្ញុំឆេវឆាវខ្ញុំអាចជ្រុលដៃជ្រុលជើងគ្រូថ្នាក់ដល់គេគេលះណាបាត់បង់ជីវិតទៅបាទខ្ញុំនឹងជាប់ទោសតើជីវិតកូនខ្ញុំវាសនាកូនខ្ញុំបានបណ្ដៅស៊ីអញ្ចឹងត្រូវហើយបងអញ្ចឹងយើងមានថាធំទទួលយកទៅជាកម្មរបស់យើងទេធ្វើម៉េចបាទមានទប់អារម្មណ៍បងអើយហើយបងអត់មានបងប្អូនណាផ្សេងទេបងប្អូនខ្ញុំមាននៅស្ពឺតែបើអ្នកណាគេនៅស្ពឺម្នាក់តែបើនៅកពតនេះយើងគឺពោះមួយគឺនៅតែខ្ញុំម្នាក់ឯងអូថាបងប្អូនមានចដូនមួយមានអីចឹងទៅចដូនមួយគេមានតែបើលក្ខណៈថាចដូនមួយគេមានតែវាមិនដូចជាបងប្អូនពូមួយបកើតបើយើងមានរឿងកើតឡើងបើយើងមានប៉ាម៉ាក់នៅទៅគាត់បានជួយជ្រោមជ្រែងគាត់ជួយអោយយបល់យើងតែដល់ពេលយើងអត់ពីប៉ាម៉ាក់ទៅបើនិយាយចំនៅក្នុងផ្ទះដូចតែក្បាលមួយម្នាក់ឯងបាទបាទចឹងបានថាយើងខ្ញុំសោកមិនថាយើងធ្វើអ្វីមួយខ្ញុំប្រចាំអនាគតវែងឆ្ងាយខ្លាំងហ្មងតែខ្ញុំឈានបានដល់ប៉ុណ្ណេះតាំងពីខ្ញុំបាត់ដៃទេតាំងពីរកកងកាចាស់មួយជិតមានចឹងខ្ញុំគួរថាអូរឿងប៉ុណ្ណឹងយើងគួរទទួលយកទៅព្រោះថាម៉េចបើវាកើតឡើងហើយយើងមានតែទ្រាំទៅបាទដើម្បីអនាគតទៅថ្ងៃក្រោយយកពេលវេលារស់ស៊ីចំកូននេះបាទខ្ញុំសរសើរបងមែនតើក្នុងវីដេអូនោះយើងឃើញថាបងដូចថាខឹងគាត់ខ្លាំងមែនតើមិនដឹងថាអារម្មណ៍បងពេលនោះមិនដឹងថាស្លុតយ៉ាងណាទេប៉ុន្តែអ្វីសំខាន់គឺបងកាន់គោចំហខ្លួនឯងដែលរឹងពឹងហើយនិយាយជាមួយគាត់ដោយប្រើពាក្យមិនអសរោះនិយាយទៅប្រើពាក្យដោយសាមញ្ញដោយប្តីប្រពន្ធអញ្ចឹងណាបងនិយាយចំទៅអានេះជាសារនេះខ្ញុំចង់ក្រោយមិនមែនថាប្រពន្ធខ្ញុំមិនមែនថាប្រពន្ធខ្ញុំនឹងនេះចឹងហ្នឹងបងនិយាយចំទៅអ្វីដែលខ្ញុំតូចចិត្តហ្មងគឺខ្ញុំតូចចិត្តត្រង់ថាគេបញ្ចប់ពីខ្ញុំដែលខ្ញុំមិនទាន់អស់ចិត្តពីគេបាទបាទព្រោះតែបើនិយាយចំខ្ញុំក៏បើថាមកញោមប្រពន្ធខ្ញុំអត់មានរឿងកើតឡើងគឺម្នាក់ខ្ញុំស្រឡាញ់ប្រពន្ធណាបាទបាទតែដល់ពេលមានរឿងចឹងកើតឡើងយើងវានៅសោកស្ដាយត្រង់អីគេបញ្ចប់ដែលយើងមិនទាន់ថាអស់ចិត្តពីគេអញ្ចឹងយើងក៏ថាអស់យើងបែកបាក់គ្នាដោយទាំងមើលល្អល្អទៅកុំអុយលក្ខណៈថារឿងអីវែងឆ្ងាយកុំអុយកូនវាថាមើលនេះតាមយើងអញ្ចឹងណាបាទបាទបើយើងហួរនៅមួយគ្នាមិនកើតយើងវាបែកបាក់គ្នាតាមសន្តិវិធីធម្មតាទៅបាទចង់សួរមួយតិចមូលហេតុអីបានបងបិទក្រោយរថយន្តមកបងនោះដាក់អីស្អីមកចរិយអីនោះបងអានោះមានអីនេះយល់ថាជាយកការស្រឡាញ់ពាក្យនឹងរបស់ខ្ញុំអូជឿយល់ជាពាក្យស្រឡាញ់របស់បុគ្គលម្នាក់ម្នាក់អញ្ចឹងបាទបាទអញ្ចឹងទៅក៏បិទទៅនោះបិទទៅយូរឆ្នាំដែរបងឯងមកបិទជាងមួយឆ្នាំគ្រាន់ម៉ូតូខ្ញុំពីមុនពីមុនមកចង់អីសង្តើឬអីមួយម៉ូតូខ្ញុំគឺដាក់មកជិះលកៃមកហែហូររហូតបាទបាទម៉ូតូខ្ញុំមកគេ3គ្រឿងក៏ឈ្មោះថាមិនរីកលកៃដែរហើយឡានក៏ខ្ញុំដាក់មិនរីកលកៃដែរបើយល់ថាយើងវាអត់មានអីទេតែក្រោយយើងស្រឡាញ់អត្តន័យហ្នឹងបាទបាទបងនិយាយចឹងកន្លងមកបងធ្លាប់មានលេថាអាសាចេញក្រៅផឹកស៊ីជាមួយមិត្តភ័ក្តិអីដែលដើមធ្វើអីមានចំនួនប្តីប្រពន្ធអីបងដែលគាត់កន់ចិត្តមួយយើងអីបើរឿងហ្នឹងបើរឿងការចេញមកក្រៅហូបចុកហ្នឹងមានបាទតើមានហ្នឹងមិនខ្ញុំមកម្នាក់ឯងទេណាបាទគឺខ្ញុំយកគ្រួសារខ្ញុំមកជាមួយអូពេលដែលខ្ញុំចេញក្រៅបើអត់គ្រួសារខ្ញុំគឺខ្ញុំអត់ចេញទេតែបើមានប្រពន្ធខ្ញុំអត់ខ្ញុំចេញបាទបាទចឹងថាខ្ញុំទៅណាគឺត្រូវការទៅពីរនាក់បាទព្រោះយើងយើងធម្មតាយើងធ្វើជាប្តីឲ្យប្រពន្ធទុកចិត្តបាទបងបាទដល់ពេលហើយយើងនឹងស្មានដល់ថាមានរឿងនឹងកើតឡើងបងនេះបងបើនិយាយទៅក្នុងម្លងពេលដែលបងជួបរឿងហេតុអញ្ចឹងសម្រាប់គ្រួសារបងផ្ទាល់ហើយមានអ្នកណាខ្លះទៅលើកទឹកចិត្តបងបងយល់មានមិត្តភ័ក្តិក្នុងភូមិហើយនិងមិត្តភ័ក្តិនៅក្នុងបណ្ដាញសង្គម Facebook អ្នកដែលស្គាល់ខ្ញុំច្បាស់អញ្ចឹងណាបាទបងបាទគេជួយឲ្យកម្លាំងចិត្តគេថាធ្វើមិនយើងស៊ូទៅដើម្បីអនាគត
យើងរឹងប៉ឹងឡើងបាទកុំយល់រឿងប៉ុណ្ណឹងយើងពេលជ្រាយព្រោះថាយើងជាកូនប្រុសយើងជាមេបន្ទុកក្នុងគ្រួសារកូនបងអាយុប៉ុន្មានទេបងកូនខ្ញុំ4ខួបកន្លះ4ខួបកន្លះបាទ4ឆ្នាំកន្លះអូពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជារឿងមួយដែលយើងនឹកស្មានមិនដល់សោះធ្លាប់តែប្តីប្រពន្ធរាល់ដងយើងតែងតែសង្កេតឃើញថាភាគច្រើនច្រើនតែប្តីដែលមានស្រីក្រៅអសូរចូលចិត្តដែលធ្វើបាបចិត្តប្រពន្ធអញ្ចឹងណាប៉ុន្តែនេះបែរជាមនុស្សស្រីវិញខាងប្រពន្ធវិញដែលធ្វើបាបចិត្តឲ្យបងប្រុសគឺជួបរឿងហេតុនេះផ្ទាល់គឺថាគាត់ពោះចិត្តខ្លាំងមែនតើនិយាយឃើញក្នុងវីដេអូនេះហើយនឹកស្មានអត់ដល់សោះតែម្ដងពោះចិត្តតែម្ដងហើយអញ្ចឹងឥឡូវរឿងហ្នឹងបងសម្រាប់ថាបើសិនជាគាត់សុំត្រូវជាមួយបងវិញឬមួយយ៉ាងម៉េចវិញបងគិតយ៉ាងណាឲ្យបងអត់ទេបងបាច់ខាតខ្ញុំទទួលយកអត់កើតយកបានបងណាបាទបើអ្វីមួយដែលយើងថាចាប់បានបាននឹងភ្នែកឬគេនិយាយអានឹងយើងអនុគ្រោះឲ្យបានមកណាបាទបានតែដល់ពេលយើងចាប់បានភ្នែកវាដិតជាប់នឹងខួរក្បាលខ្ញុំយើងអត់អាចបកក្រោយបានត្រូវហើយបងហើយចុះគាត់ពេលដែលភ្លាមភ្លាមនោះក្នុងវីដេអូខ្ញុំឃើញថាគាត់និយាយដោយអត់មានបានសុំទោសអីមកកាន់យើងអីសោះអត់ទទួលកំហុសខ្លួនឯងហ្មងតែពេលមកឥឡូវនេះគាត់ទទួលកំហុសហើយនៅបងអឺឥឡូវគេទទួលកំហុសហើយបងបាទគេទទួលកំហុសហើយឲ្យខ្ញុំលើកលែងទោសឲ្យគេបាទខ្ញុំថាខ្ញុំលើកលែងទោសឲ្យបានដោយសារប៉ុនខ្ញុំមិនយល់យើងខ្ញុំយល់ម៉ាក់យើងប៉ុនក៏ខ្ញុំលើកលែងទោសឲ្យហើយសុំឲ្យអ្នកដោះចេញពីជីវិតខ្ញុំកុំមកកកូនជីវិតខ្ញុំទៀតអរបាទចង់ក្រោយបងមានតែប៉ុណ្ណឹងបងណាបាទវាៀបមានតែប៉ុណ្ណឹងបាទបាទអរគុណច្រើនបងប្រុសត្រូវហឹងពឹងឡើងបងហ្នឹងហើយអឺនិយាយទៅជីវិតមនុស្សយើងម្នាក់វាតែងតែមានហើយរឿងហេតុវាជួបជៀសមិនផុតទេប៉ុន្តែអ្វីសំខាន់បងរឹងពឹងឡើងដើម្បីកូនបងហើយកូនដល់ពេលគាត់ដឹងរឿងអញ្ចឹងគាត់មានអារម្មណ៍យ៉ាងម៉េចដែរបងគាត់ដឹងអីដែរបងកូនខ្ញុំថាវាអាចដឹងតិចតួចពេលដែលយប់មិញដែលម៉ាក់ខកគេខាត់ខ្លួនដាក់នៅក្រុងកពតហ្នឹងបាទបាទកូនទៅផ្ទះដេកមួយខ្ញុំឃើញប៉ាហូរទៅភ្នែកអញ្ចឹងកូនទៅយកกระดาษជូតទៅភ្នែកឲ្យប៉ាយំទៅអីប៉ាបាក់ចិត្តទៅអីប៉ាបាក់ចិត្តកូនអូនបាក់ចិត្តដែរបាទជីឡានមកឃើញខ្ញុំហូរទៅភ្នែកយំតាមខ្ញុំសួរខ្ញុំយំមកអីខ្ញុំថាប៉ាយំមកអីទេតែគាត់ថាប៉ាមិនយំណាថាប៉ាវាទីចូលភ្នែកពេលដែលខ្ញុំប្រហែលដឹងទាំងអស់បើតាមមកកូនស្រឡាញ់ប៉ាជាងឬមួយស្រឡាញ់ម៉ាក់ជាងស្រឡាញ់ប៉ាជាងអូគាត់អត់សូវបានស្និទ្ធជាមួយម្ដាយទេប្រពន្ធខ្ញុំអត់សូវមានពេលវេលាជាមួយកូនខ្ញុំទេខ្ញុំនៅផ្ទះខ្ញុំមានពេលវេលាជាមួយកូនច្រើនជាងចាំប្រពន្ធគ្នាចេញព្រលឹមឡើងព្រលឹមចេញប្រលប់ចូលអត់សូវមានពេលវេលាជាមួយកូនណាបាទបងបាទអញ្ចឹងហើយយើងនៅផ្ទះយើងមានពេលវេលាជាមួយកូនមួយអីចឹងចឹងកូនស្រឡាញ់យើងជាងហ្នឹងបាទបងបាទបាទបងចង់សួរបងតិចឲ្យឃើញថាផ្ទុះពេញបណ្ដាញសង្គមជាមួយនឹងរូបមនុស្សប្រុសថ្មីដែលមានតំណែងស្នេហាជាមួយភរិយាបងហ្នឹងតើជាជនជាតិឥណ្ឌាមែនឬមួយក៏អ្នកមិនមែនទេបងអ្នកផ្សេងទេមែនទេខ្មែរយើងតាកម្មកសំណងអ្នកនៅភូមិជាមួយគ្នាអូអញ្ចឹងបងណាមែនជាជនជាតិគេទេជនជាតិឥណ្ឌាដូចគេផងអ្នកដែលនេះគឺបានថាគេយករូបហ្នឹងទៅកាត់តដើម្បីឲ្យល្បីផេកគេអញ្ចឹងបាទបាទបើខ្ញុំចង់បញ្ជាក់ថាមែនទេថាជាមនុស្សក៏ខ្មែរយើងឯងធ្វើការកូនថាការងារបាទបុគ្គលិកការងារសំណងហើយរស់នៅភូមិជាមួយគ្នាអញ្ចឹងបងនៅភូមិជុំគ្រៀងបាទបាទខ្ញុំសំណុំពោថាផេកមួយចំនួនដែរខ្ញុំពេលខ្លះខ្ញុំផងទៅថាខ្ញុំហ្នឹងអីបុគ្គលធ្វើវីដេអូដើម្បីឲ្យផ្ទុះបំពល់សង្គមការពិតនេះមិនយកតែថាខ្ញុំធ្វើឲ្យបំពល់សង្គមអានេះជារឿងពិតក្រុមគ្រួសាររបស់ខ្ញុំបាទបងបាទដោយថាខ្ញុំថាខ្ញុំបង្កាលមុនដែលខ្ញុំនៅត្រូវគ្នាខ្ញុំមិនតន់ដាក់ចិត្តថាខ្ញុំលេងយ៉ាគ្នាហ្នឹងក៏វីដេអូលះថារឿងពីមុនមកការពិតវារឿងច្រើនយ៉ាងហ្នឹងតែខ្ញុំលាក់ទុកអត់តើដល់ពេលបាក់តើដល់ពេលរឿងនេះដែលខ្ញុំលេងយ៉ាគ្នាខ្ញុំគិតថាមិនអាចបន្តទៅមុខបានទៀតទេគឺខ្ញុំទម្លាយរឿងចេញទៅការពិតនេះជារឿងពិតមិនមែនជារឿងណាបំពល់សង្គមអីក៏មិនមែនប្រេងមិនអីដើម្បីយកប្រេងដើម្បីយកមីញូព្រោះថាខ្ញុំមិនមែនជាអ្នកធ្វើវីដេអូធ្វើអីដើម្បីឲ្យចង់បានរលួយតាមផេកទេបាទអញ្ចឹងឲ្យបងប្អូនក៏មានការយកច្រឡំទៀតរឿងនេះគឺជារឿងពិតរបស់បងប្រុសតតែម្ដងបាទគឺរឿងពិតតែម្ដងហើយសម្រាប់រូបភាពដែលមានការចែកចាយគ្នាតាមបណ្ដាញសង្គមរូប
សហាយរូបអីចឹងតែមិនមែនជនជាតិឥណ្ឌាទេគឺខ្មែរទេបងប្អូនក៏មានការយកច្រឡំហើយគាត់ក៏បានផ្ដាំផ្ញើដែរបើបងប្អូនម្ចាស់ភេកមួយចំនួនបើមិនច្បាស់ទេកុំតាន់បង្ហោះចឹងក៏មិនមានការយកច្រឡំកាន់តែវែងឆ្ងាយចឹងបងច្បាស់ការអាចតំណាក់តំណងមកខ្ញុំបានខ្ញុំបានស្រ័យបានកុំយកភាពអត់ច្បាស់ទៅផ្សាយទៅកុំអុយសង្គមវាច្បងច្បល់បាទបងបាទខ្ញុំចូលមើលដែរគេថាខ្ញុំសំដែងបាទអីលក្ខណៈខាងសំដែងអត់តន់សំប៉ុន្តែយើងធ្វើមិនយើងទៅខាត់ជក់មាត់គេវាបានបាទត្រូវបងខ្ញុំមិនយល់ថាគេថាថាបាទប៉ុន្តែនេះជារឿងពិតរបស់ខ្ញុំអរគុណច្រើនបងចាំបងច្រើនបងបាទបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំថាខ្ញុំបានមកសម្ភាសជាមួយបងប្រុសគឺដោយសារតែមានបងប្អូនមួយចំនួនគាត់មានការយកច្រឡំដោយឃើញវីដេអូរបស់បងប្រុសដែលគាត់បានបង្ហោះពីប្រពន្ធរបស់គាត់ដែលគាត់តាមតពន្ធរបស់គាត់ឡើងផ្ទះសំណាក់ជាមួយនឹងប្រុសផ្សេងអញ្ចឹងទៅទៅធ្វើឲ្យគាត់ថតបង្ហោះហើយមានបងប្អូនខ្លះគាត់មានការយកច្រឡំថាគាត់បានសម្ដែងតែនេះគឺមិនមែនជាការសម្ដែងទេជារឿងពិតហើយគាត់ក៏មិនបានបំពុលសង្គមដែរដោយសារតែគាត់តាមតប្រពន្ធរបស់គាត់នឹងគឺថាច្រើនលើកមកហើយអញ្ចឹងណាដោយសារតែលើកនេះគាត់តាមតដល់ផ្ទះសំណាក់គាត់គោះចិត្តហើយគាត់ស្លត់ចិត្តខ្លាំងដែលធ្វើឲ្យគាត់ទប់អារម្មណ៍មិនបានទើបធ្វើឲ្យគាត់នឹងថតឲ្យបង្ហោះតែម្ដងហើយក្នុងការបញ្ជាក់របស់បងប្រុសនឹងគឺថាគាត់តាមតាន់បាទភរិយារបស់គាត់នឹងគឺអត់មានស្លៀកពាក់សម្លៀកបំពាក់ទៀតទេបាទបងប្អូនប៉ុន្តែគាត់អត់ថតទេគាត់ទុកសិតឲ្យប្រពន្ធរបស់គាត់ឲ្យស្លៀកពាក់រួចរាល់ហើយទើបគាត់ថតសកម្មភាពដែរនៅក្នុងទស្សនៈនេះប៉ុន្តែអ្វីសំខាន់នឹងគឺបរោះដែលជាបរោះថ្មីដែលតាក់ទងជាមួយភរិយារបស់គាត់នឹងគឺរត់ទៅតាមទ្វារបាទមួយទៀតទ្វារខាងមុខតែសំណាក់នោះគឺមានទ្វារមុខហើយទ្វារក្រោយបាទអញ្ចឹងហើយទៅធ្វើឲ្យបាទគាត់ចាប់មនុស្សប្រុសនោះអត់បានដោយសារតែគាត់លឿនពេកអញ្ចឹងទៅចេញទៅហើយណាមួយគាត់ម្នាក់ឯងគាត់ណាមួយគាត់ចង់ប្រមូលផងតាជាមួយនឹងម៉ូតូរបស់បាទបរោះដែលមានតំណែងតំណងស្នេហាជាមួយនឹងភរិយារបស់គាត់ផងនោះបាទអញ្ចឹងបងប្អូនបាទនេះហើយគឺថាគាត់ទប់អារម្មណ៍ខ្លាំងមែនតើគាត់និយាយដល់ចិត្តត្រជាក់បាទអរគុណមែនតើបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនារាល់កំហុសខុសឆ្គងត្រង់ប្រការណាមួយមិនសមរម្យសូមខន្តីអភ័យទោសពីសំណាក់បាទខ្ញុំបាទនឹងក្រុមការងារផងសូមអរគុណសូមគោរពលា